ចាសូមលំអរកាយគ្រប់នឹងជំរាបសួរបងប្អូនពុកម៉ែពូមីពូមីងមីក៏បានពូមីងចាទាំងអស់នៅក្នុងភូមិលើភូមិក្រមក៏ដោយភូមិណាក៏ដោយឲ្យតែបានមកអញ្ជើញទស្សនានៅទីនេះគ្រប់ទាំងអស់ចាបាទព្រោះយើងអត់ទាន់អស់អាឡ័យពីបងប្អូនទេបាទបាទអញ្ចឹងហើយយើងជួបគ្នាជាបន្តទៀតហើយនៅក្នុងវគ្គនេះបងប្អូនបានជួបអន្តរាកិត្តិយសតែមុននឹងជួបសូមអនុញ្ញាតអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភធំគឺស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិក្នុងសប្តាហ៍នេះពិតជាប្លែកចម្លែកអារម្មណ៍ទៀតហើយចាគឺបានទទួលកិត្តិយសយ៉ាងធំធេងចាពីតារាជើងចាស់របស់យើងចាបើនាងខ្ញុំភាគច្រើននាងខ្ញុំហៅគាត់ម៉ែបាទចាគឺជួបជាមួយនឹងចាតារាចម្រៀងអាយ៉ៃជើងឯងចាគឺជួបជាមួយនឹងម៉ាយ៉យដូចតទៅចាចាជំរាបសួរចាជំរាបសួរឲ្យកុំយំកុំខាងនឹងខ្ញុំអស់ណាខ្ញុំយកដីក្មេងនឹងដងបោចៅខ្ញុំធ្វើកម្លាំងក្រៃលែងហើយខ្ញុំនៅក្មេងមិនងាយលែងខ្ញុំរួចទេទៅណាអត់ទៅណាទេអត់ទៅណាទេអត់ទៅទៅណាអូនដឹងស្អីបងអូនចាមុខអូនរលោងណាស់ខ្ញុំឆ្លោះកញ្ចក់ប្រេះអស់4ហើយមិនឆ្លោះប្រេះកញ្ចក់ប្រេះអស់4ហើយវាប្រេះខ្លួនវាឬក៏មិនចាអត់ទេមុខខ្ញុំឲ្យតែឃើញកញ្ចក់គឺប្រេះហ្មងចឹងនេះមុខគេដទៃអត់ប្រេះទេចាអើមិនបានអញ្ចឹងអាម៉េចមិនបានប្រេះវាដឹងមិនខ្ញុំប្រតិកម្មមួយកញ្ចក់អញ្ចឹងហ៎កាលណាខ្ញុំមើលមុខខ្លួនឯងទៅចេះរត់រត់អីទេអូនស្អាតគាត់ទៅចូលមកដល់ភ្លាមមកប្អូនគេផ្អើលកិលបាទផ្អើលរត់ចេញហ៎មែនទេគេឃើញខ្ញុំហ៎ឃើញហ៎ហ្នឹងហើយឃើញពីក្រោយហ្នឹងណាបាទចាក្មេងៗណាអូនទូចណ៎ខំទៅពួននៅគៀនឡានហើយណាអូយខំពួនហ្នឹងណាខំពួនហើយនៅឃើញទៀតឃើញទៀតហ្នឹងហើយហេតុតែសម្រស់គេមើលពីក្រោយគេថាអូយូរចន្ទាតែខ្ញុំងាកចំថាងាប់មីគេចយពេលណាឆ្លើយមិនហៅសុទ្ធតែមីថាណែយើងជាក្មេងណាកុំហៅគេអញ្ចឹងហ៎បាទហ្នឹងហើយដឹងវាចាស់អត់ហីខ្ញុំហ៊ានថាទេណាអីខ្លាចស្អីគាត់ថាស្រាប់តែដើរមកជុំទៀតទៅដល់ជួបលោកអាចារ្យមិញល្ងិតមិញជួបលោកអាចារ្យមួយអូលោកអាចារ្យហ្នឹងហើយមកអង្គុយហូបស្រានៅក្បែរកត្រប់ព្រៃហ្នឹងហើយស្លៀកពាក់អាចារ្យច្បាស់ចាស់អាចារ្យហ្នឹងស្អាចារ្យលេងរឿងអីទៅដឹងដឹងអីហ្នឹងហើយហើយមកទៅអេលោកអាចារ្យមិនមកអង្គុយហូបស្រាអញ្ចឹងបាទចាំមើលខ្ញុំទទួលគ្រូសគ្រាហ៎បាទដឹងគាត់ថាខ្ញុំមិនហីថាម៉េចគាត់ថាណែកាយ៉យបើនាងឯងទទួលគ្រូសគ្រាចាយប់ហ្នឹងអញចាប់លោបហ្មងអញជាមួយខ្ញុំមើលស៊ីបាយស៊ីអីហើយមិនរត់ណាអេទៅចាំយូរបានរត់អាគាត់ចាំលោបអត់រត់ទៀតគាត់ថាម៉ោង6ទៅខ្ញុំស៊ីបាយតាំងម៉ោង5ហ៎អូយមិនក៏រត់ទ្វាប៉ុណ្ណានេះចាំមើលអាចារ្យចាប់លោបហ្នឹងឃើញទៅខ្ញុំឆ្ងល់ធ្លាប់ថាអាចារ្យតែគេនិយាយអីសាចាស់អាចារ្យគាត់តែមិនបានថាចាប់លោបអត់ឃើញទៅអញ្ចឹងមីបើកទ្វារហ្នឹងចាំឲ្យគាត់មកលោបហ៎ហ្នឹងហើយអូយអាចារ្យហ្នឹងមាត់អត់និយាយអត់ពិតប្រកបអញ្ចឹងហើយមិនឃើញខ្ញុំនឹងខ្លាចអីខ្ញុំមានខ្លាចណាឃើញអូនខ្លាចហ៎បងឃើញអូនទៅលងសម្រស់អូនទៅម្ដងមុខអូនឡើងរលោងដូចគេអ៊ុតរួញណាដូចគេអ៊ុតត្រង់ឡំបងអីមិនចឹងអីគេនិយាយស្អីអ៊ុតរួញអ៊ុតត្រង់មានអ៊ុតរួញអ៊ុតត្រង់សុគាគេនិយាយអីនិយាយកុំរបៀបកងកេលហេគេទៅអ្នកអាយ៉ៃចេញមករបៀបអ្នកអាយ៉ៃហ្មងបាទនិយាយស្អីរបៀបកងកេលលិចលើស្មាក្រមណែកុំថាឡាយអូនស្អាតប៉ុណ្ណេះអូយពីកំមុំខ្ញុំស្អាតលើសនឹងទៀតណោះមែនតាគេល្បីចាអាយុ84ហើយបានមានប្តីបាទអាយុ84មិនប្តីពូជខ្ញុំអញ្ចឹង84បានយកប្តីមិនអញ្ចឹងចាការហើយកក់មែនហ្មងអូយ អើចុះបើ84នេះនៅដងកាលទៀត ហើយចង់កំពឹងយកទៅអីបើដល់មកហ្នឹងឯនោះ តែបើពូជគេវាធ្ងន់ ងន់ ពូជវាធ្ងន់ពូជធ្ងន់84មិនមានប្តី អូ បើមុខ 84 ចឹងណាយកទៅរត់ទៅអស់ជំរឿអត់គេយក លូសូថាមីងសាក្រោយហ្នឹងប្តីក្មេងមិនទៀតណា ចា លូសូថាមានប្តីក្រោយក្មេង ប្តីក្មេងឯងប្តី26 លូសូគេហែកគេថាប្តីក្រោយហ្នឹងប្អូនធរ ពីណាគេណែនិយាយ អេលូសូគេនិយាយថា សុខៀនណាគេណែនិយាយ គេនិយាយ ខ្ញុំកំពុងអារម្មណ៍មុខខ្លាំងហ៎ពួកភ្លេងនិយាយហ៎មែន អ្នកភ្លេងហ្នឹង ហែកគេមីងអត់ទាន់មកអើយមីងយយហ្នឹងមនុស្សគេរាប់អានប្អូនធរប្អូនធរលេងហត់ទឹកសម្លឹងកាកលេងយូរយូរលេងយកប្អូនធរធ្វើប្តី អាចុះបើគេស្រឡាញ់ឯងនៅកាលទៀត ហើយថាប្តីអាយុមិនសូវច្រើនលោក មែនបង 30ជាង ណែមិញម៉ាយយថា26តែ 26តាំងនេះបត់នេះគេតែងយូរហើយ 26ហ្នឹងកូនប្តីអាយុ40ជាងក្មេងស្អីប្អូនយាយយតែមួយឆ្នាំហ្នឹងណាខ្ញុំស្អប់ពីណាហើយយាយខ្ញុំអត់ចូលចិត្តទេមែនតា ហៅមិនចង់ អូន អូនយយ អុយសយុក ហើយលឺសូលោកសុគាសបោដីហ៎ បាទ ដីសបោច្រើនហ៎ ច្រើន អូយនៅ វែងណា ដី វែង ណាដីវែងហ៎ ដីវែង ប្រហែលហិកតា អឺមកចង្អាម ហើយដាំអីគេ អត់ដាំអីផងដាំថ្នោតមកដើមមកលោតដាច់ចុងបាត់ ព្យុះថ្ងៃមុន អូចុះខេញដាំដឡងអី លងដាំដែរវាអត់មើមចុះទៅក្រោមវាមើមឡើងលើ ដឡងសុគាកោះមកសឹកខ្មោចស៊ីចុងទាំងអស់ អីចាំណាស៊ីតែមួយចំណុចទេខុសពីហ្នឹងស្អាតចែហ่ะ មែនអី មែនណាមីងអូនប៉ុន្តែដូចថា ជំរុញហៅដូចទ្រង់បខំចិត្តមែន លូសូថា ហៅអូនដូចទ្រង់បខំចិត្តមែន ណែលូសូថាអូននៅមានដីខ្លះហ៎ ចា អូននៅសល់ដីខ្លះដែរ ចាដី1ហិកតាដាំលពៅបានមួយ អូយខ្ញុំថា ចាលើកឡើងអាលួយគូតអស់ មិនចឹង ចា មិនអាលួយគូត អាលួយគូតធ្លាក់ក្របរេល មិនចឹង មិនដឹងអាម៉េច ក្តៅពេកទេអី បែបក្តៅឯងក៏មិនដឹងហើយលោកបងឃើញមានដីដែរអី ខ្ញុំមានដែរតែដាំតែចេកពងមាន់ទេ អត់ទេឬដាំពេកគក់បានច្រើនតា ឥឡូវនេះ មានណាពេកគក់បានតែ2មើមហ្នឹង អូអា2មើមទូចមួយជាងធំមួយជាងហ្នឹងហ៎ ហ្នឹងហើយ វាមិនស្មើគ្នាវាដាំខុសថ្ងៃខុសខែខុសថ្ងៃគ្នាហើយមើមថៃថៅមួយមើម ថៃថៅមួយមើមទុកធ្វើស្អីហើយនោះឆោសើមានបាននិយាយអីសោះ នេះស្អីនេះមានដាំស្អីគេកើតដីនេះ ដីថៃបានដាំអត់កើត ដាំថ្នាំមកដើមតកៅស៊ីអស់ហាន់នៅបានមកចឹបប៉ុណ្ណេះ ឆ្នាំអីគេមិនបងឯងដឹង ឆ្នាំជក់យើងហ្នឹងបរិយកតាបទៀត តែដាំចឹងចឹងទេ កតាបហ្នឹងបែបអន់គុណភាពខ្ញុំហិតមើលហាងអមូជក់ដែរ លឺសូដីមកអូនមកកន្លែងទៀត យើងធ្វើភ្លើហ្នឹង ចាណែណែបង ដាំដូង ហើយម៉េចដូងហ្នឹងដូងអី ផ្លែតាពី ហើយម៉េច ផ្លោហ៎ ផ្លោយកមកដូងខ្ញុំវិញ អូយស្វិតអស់លីងដូងនេះនៅចាំងធ្វើខ្នើយទេ គេមានពូជធ្វើខ្នើយគេមានពូជដូងប្រេង មានប្រេងឯណាជ្រួញ នោះ និយាយអត់មានការប៉ិតអាងតែគេធ្វើភ្លើកាន់តែជន់គេឡើង អីអាហ្នឹងទៅជន់បានដឹងថាដូងវាស្វិត ស្អីចង់និយាយស្អីជន់ដូងស្វិតហ្នឹង អីយើងឡើងជន់ធៀងវាបេះណាទៅបេះមិន មិនជន់អត់ជន់ដើមមកវល់ហ្នឹង ឲ្យតែគេឲ្យជន់គ្រប់កន្លែងហ្មង អីជន់រើសមុខ ខ្ញុំនឹងមន់ហី មន់នេះមុខដូចសេះហ៎ បាទស្អីគេនិយាយថាម៉េចមិញ និយាយមន់ផ្ទះខ្ញុំនោះទេ មន់នេះណា មន់ស្រុកខ្ញុំមក សុគាមកដៃចេញភ្លើងមួយជើងទៅចេញតកៅទឹកឥឡូវ អីចាំតាតកៅទឹកខ្ញុំតាវាត្រូវចេញវាចេញហើយ អាងឃើញអូនចាស់ចង់មើលងាយអូន អីបើអូនទុកឲ្យងាយគេមើល អាងឲ្យគេស្លូត ហើយខើជើងខោប៉ុណ្ណេះហើយនោះ អរគុណមីងអរគុណមីង លេ លេមីងណា ចាល្អណាស់ហោះភ្លេងសុំលេងបថោងហែសាកសពទាំង3ទៅវត្ត អត់ទេម៉ែមានណាខ្ញុំអត់មានតាក់ពាក់ព័ន្ធទេ អត់មានពាក់ព័ន្ធណាអី ចាអត់ទេ អូនិយាយលេងទេ អូនិយាយលេងទេ បើចឹងអ្នកភ្លេងសុំលេងបត់ខ្លងខែអានេះបង្កក្អែកច្រឡំខ្លងខែ បង្កក្អែក បង្កក្អែកឲ្យម៉ែយកច្រៀងបន្តិចមើលណា អីក៏កំសត់ម៉េះ អីកំសត់តិចសិនចាំយើងសប្បាយ បទហ្នឹងជាបទបរមបុរាណ បាទ បងមើលសត្វពីហណៈហើពេញមេឃសត្វពីហណៈហើពេញមេឃ បងកងអើបងកងកងក្អែកយ៉ាយ៉ាអេអើយក្អែកណាអបងកងកងក្អែកយ៉ាបងកងកងអក្អែកសត្វណាអេអេអើយក្អែកសត្វអណាអ្នកហើអ្នកហើទៅបាត់អបងកងកងក្អែកចាយឲ្យអូននៅម្នាក់ឯង អីអរណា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 កាយចាយបងកងកងកាយចាយ ឲ្យអូននៅម្នាក់ឯង អេអីតាំងតែនឹងតិចមកមើលធួធូពេកហ្នឹងមីង ចង់ឲ្យច្រៀងតមក តវាតង់ធូពេក ឥឡូវចេះហើយចាំវគ្គក្រោយចាំត ហ្នឹងហ៎ ហ្នឹងហើយឲ្យតរេប្រេតសិនណា អូចាំវគ្គក្រោយខ្ញុំតហ៎អូនៅមានវគ្គក្រោយមួយទៀត មានវគ្គមួយទៀត បាទអញ្ចឹងនៅពេលនេះពីកម្មវិធីរបស់យើងសូមពេលអនុញ្ញាតសម្រាប់មួយផ្លែតសិន ចា ចាសូមស្វាគមន៍មកកាន់ភាពសប្បាយរីករាយចាតាមរយៈកម្មវិធីសំណោចតាមភូមិរបស់ស្ថានីយ៍ទូរទស្សន៍ CTN ចានៅក្នុងវគ្គនេះអស់លោកលោកស្រីនាងកញ្ញានឹងបានទទួលនៅសំណោចសាយការក្អាយជាបន្តទៀតចារវាងអ្នកមីងយ៉យជាមួយនឹងបងសុគាជាមួយនឹងបង BAG ក៏ដូចជានាងខ្ញុំផងដែរចា បាទអ្នកមីងយ៉យមកកាន់វេទិកាបាទ ចាសូមចាចា មកទៀតហើយ បាទ ជំរាបសួរ ចានេះដូចធូរ បាទ ហ្នឹងហើយហើយមិនហើយខ្ញុំមកធ្វើអី ណែចង់មកច្រៀងអាយ៉ៃទៀត ជាអាយ៉ៃទៀត បាទ ហីមានតែ វគ្គ ខ្លាចអី មុនយើងផ្ដួលដោយសម្ដី មុន វគ្គនេះខ្ញុំ3នាក់ផ្ដួលមីងម្នាក់ឯង តោះភ្លេងចេញ2ម៉ែត្រគ្រួយអត់ម៉ែប្រកក្មេងបងក្មេងសំដីអាទុនស្រីតូចអានន់ពេញចិត្តណែណាំងប្រកក្មេងបងក្មេងសំដីតុនស្រីតូចអានន់នេះពេញចិត្តណាំងត្បិតអីរូបខ្ញុំក៏កាន់តែចាំងចង់ឆ្លៀតអាកាសហៅគូសំដីឯណាទៅលោកីសុកគាដែលមាននៃរូបស្រស់ព្រំព្រៃឥឡូវបានជួបនឹងរូបមើលស្រីសំដីប្របងទៅយ៉ាងណា អីស្មានតែហៅ BIG ឬក៏ហៅខាងនេះសែខ្ញុំស្មានតែហៅ BIG ឬក៏អូនហៅកែវនីសាតាមពិតអូនស្ម័គ្រស្នេហាសងវិចាតសំដីជាមួយរូបបងដួងសុគីឥឡូវក៏នឹងកាន់តែចាស់វ័យមកជួបអូននៃសខ្ចីតើអូនស្រីមានការអីដែរ បើសិនជាយើងនេះចង់ជួបគ្នាយើងទៅរកអីពាក្យកិច្ចកែសុំសួរទៅអ្នកប្រុសស្នេហ៍ដើម្បីឲ្យបងឯងប្រាប់រូបស្រី បាទ សួរតសัตว์ជើងពីរឯដងកតុយតើសัตว์នោះគេហៅសัตว์អី បាទជំរាបទៅទៅស្រស់ស្រីថាបាក់សីឬក៏បាក់សា សัตว์អីក៏បានដែរឲ្យតែប្របងអ្នកមានវាចា ខ្ញុំបាទទៅជំរាបឲ្យដឹងសាច់ការគឺថាសัตว์កុកត្រូវឬទេស្រី ខុសទៀតហើយនាងកំឡោះជើញរៀបរាប់ឲ្យអស់សាច់ក្តី បើកុកក៏មិនត្រូវអីទេណាថ្លៃបងលៃហ៊ីឆ្លើយថាសัตว์មន់ ខុសទៀតហើយខុសទៀតហើយអញ្ជើញ ើញអ្នកឆ្លើយជាបន្ទាន់ ឲ្យបើមិនមែននៃជាសត្វមន់ខ្ញុំឆ្លើយរស់រាន់នៃថាសត្វទា មិនត្រូវទេមិនត្រូវទេអញ្ជើញលោកបងជួយពណ៌នា បើចម្លើយប៉ុណ្ណឹងហើយនៅវេទនាបើមិនមែនសត្វទាខ្ញុំថាសត្វទុង មិនត្រូវទេមិនត្រូវគេសុកគានេះចំមីជាល្ងង បើសិននៃណែមិនមែនសត្វទុងខ្ញុំបាទសូមឆ្លើយថាសត្វក្រសា ខុសហើយខុសហើយអ្នកឯងមានមាត់ចេះតែថា បើសិនជាមិនមែននៃសត្វក្រសាខ្ញុំបាទឆ្លើយថាសម្បកតពាំង សម្បកពាំងអាហ្នឹងសត្វ សត្វសម្បកតពាំង បកពាំង ហេសម្បកតពាំង មានតា អូដល់តែបងនិយាយអីចឹងទៅរូបស្រីឯនឹងឯងទ្រង់មីងមៀង អាយកខ្ញុំបាទទៅឆ្លើយថាសម្បកតពាំងអាស្រីក៏ថាจะមិនត្រូវអីដែរឥឡូវកិច្ចនេះខ្ញុំរៀបរាប់ខ្ញុំឆ្លើយឲ្យបង្គាប់ចិត្តអ្នកម៉ែ អញ្ជើញអ្នកឆ្លើយអ្នកជួយកិច្ចកែតើបងអ្នកឆ្លើយថាសត្វអី ចំណែករូបខ្ញុំថាគឺសត្វនងគឺសត្វមិនទុងហើយមិនសត្វកសាមិនសត្វមន់សត្វអីណាគឺជាសត្វស្វានិងអូន ស្វាជើង4ស្វាជើង4ស្វាជើង4 អើ BIG អីបែបមិនចេះគេចម្លើយគាត់នឹងអីបែបមិនផេះអូនឯងចាំស្ដាប់បីបងស្ដីបិទដីជាអីសត្វបាក់សីអូនហើយបងឆ្លើយថាសត្វកចាតណែ កចាតហ៎ចាំមិនត្រូវទេមិនត្រូវទេអ្នកឆ្លើយរៀបរាប់ឲ្យវាបានស្អាត បើមិនមែននៃសត្វកចាតមិនយមិនមែនម៉ែខ្ញុំទេ អន់តាំងពីលើរហូតដល់ក្រោមវះមាត់វែងដូចមាត់ទលេ អើអានេះមាត់ស្ទាយផិនគេមិនមែនមាត់ទលេដូចមាត់មីងអី មនុស្សធៀមខ្លះចង្ការគ្រប់ក្បាលដូចឆ្នាំងអត់គូតដូចឆ្នាំងដី មើលមុខមីងជ្រួញដូចភ្លីឬអាស័យតាស្រីអូនបានចាំអាដុំត្រង់ណា ម៉ងប្រឹងឯត្រង់ដអួតគុនមើលទៅមុខដូចជាសត្វស្វា អើអ្នកណាច្រៀងជាមួយអ្នកណាបើសិនខ្ញុំស្វាមីងក៏ស្វាដែរនិយាយទៅថាទៅ មីងក៏ចឹងដែរ ស្វាដែរបង មីងក៏ស្វាដែរមីងឲ្យខ្ញុំថា មនុស្សប្របងឯងគ្មានបញ្ញាទាំងពីរទាំងបីមិននៃពូកែ ខ្ញុំបាទជម្រាបឲ្យច្បាស់ដល់អ្នកម៉ែថាខ្ញុំបាទជាស្វាមែនតែស្វាយឈ្មោលស្វាកូនម៉ែគឺស្វាញីអាស៊ានម៉ោង2ស្វាមានអានូលវាអានូលបេះអោបានចាប់កតុយជាប់ចាំមើលវាដុតរលវាយកអានូលរុកដករុកដក អូយណែស្អីគេណា វាបេះផ្លែឈើ និយាយមួយម៉ាត់នេះមិនបានការប្រយ័ត្នប្របងលែងឲ្យជីល្ម ដល់ពេលលៃស្វាវារុកដករុកដកបានមកកត្រកសិតតែផ្លែស្វាយវាបេះផ្លែ អូបេះផ្លែស្វាយ បេះផ្លែ កុំឆ្លើយរំលងអីអ្នកសុកគាខ្ញុំសួរតែសត្វជើងពីរដល់កតុយតើអ្នកសត្វអី ខ្ញុំឆ្លើយទៅហើយ មិននៃឆ្លើយជម្រាបខ្ញុំរាប់ឲ្យអស់សាច់ក្តី ខ្ញុំបាទជម្រាបឲ្យដឹងអីនៃថាមិនយាយយនឹងម៉ែខ្ញុំទេឆ្លើយនេះមិនត្រូវឆ្លើយនោះក៏មិនត្រូវចាំមិនមែនម៉ែឪថាខ្ញុំនេះដូចជ័យមាត់ទៅតលេមិនមែនមិនយកម៉ែខ្ញុំទេខ្ញុំអត់ឆ្លើយធ្វើអីខ្ញុំម៉ែ មិនក៏មិនជួយមករូបស្រីស្រីនាងរៀបរាប់មេឲ្យបានសម អាឡូវឆ្លើយមកអីនាងកមុំតើសត្វអីនោះគឺសត្វអ្វី សត្វជើងពីរអីដងកតុយខ្ញុំសូមរៀបរាប់ឲ្យអស់សាច់ក្តីប្រាប់ទៅនៅប្រងថ្លៃតសត្វសុកគានិងសត្វហាជី នេះសត្វខ្ញុំមិនមែនពិតខ្ញុំបាទពិនិត្យឃើញថាជើងពីរ សត្វសុគានិងសត្វហាជីកន្ទុយនឹងដោះនៅចំពីមុខ អីនិយាយចឹងអីបែបមិនត្រូវម៉ាំងឥឡូវមកដៃផ្កាប់មុខ កន្ទុយនឹងដងអីចំពីមុខប្រពន្ធពីធ្នាប់មកចំអាមតឹង និយាយ កាលនោះសុគាដេកលក់កយ៉យចូលទៅវឲ្យឯងមិនដឹង ញ៉ ហើយកន្ទុយមកចំអាមតឹងអីខ្មៅអាលងឲ្យខ្មៅអាលីង នោះ អើកន្ទុយអើយអឺកន្ទុយកន្ទុយខ្មៅស្តៀងអីនឹងផ្លែព្រីងខ្មៅអាលងអីខ្មៅអាលីងមានអង្គរៈពីរទៀតដែលប្រថ្លៃ អូជាថាទៅ ឃើញអស់ហើយឃើញអស់ហើយអាណាមីងឲ្យមិនមិនថតកាមេរ៉ាបង្ហោះ Facebook ឲ្យក្មេងៗមើលផងណាឲ្យបានដឹង BIG ប៉ុណ្ណាណី មិនដូចពាក្យណាអើយគេថាខ្ញុំមើលខ្លួនឯងខ្ញុំមិនដឹងបបែងណា ព្រោះបានក្បាលពោះហើយមើលមិនឃើញអី កុំនិយាយអីណាអាណីអាស្រីនាងថាកតុយខ្សែក៏វ៉ាត់ អូ អាហ្នឹងទេអាហ្នឹងអីទេបើខ្ញុំវាស់ទៅមកចង្អាមឬសូថាម៉ាត់ ឃើញទេ មិនមាននឹកថាកតុយខ្សែក្បាត់ស្មានមិនយ៉យពិនិត្យអស់ហើយ ចាញ់នៅ ឥឡូវខ្ញុំសួរមីយ៉យវិញ សួរអី សូមមីយ៉យបំពេញហើយជួយឆ្លើយ Yes ថាសត្វជើងពីរមានមាត់ពីរណាត្រានត្រើយអូនឲ្យឆ្លើយមកពន្លកចង់ដឹង ណូ មាត់ពីរស្អីទៅ មាត់មួយបដោយផែនដីមាត់មួយទៀតទទឹងផែនដីសូមកុំខឹងឥឡូវខ្ញុំបាទដីចង់ឲ្យដឹងតើសត្វហ្នឹងគឺសត្វអីអើយ តាំងពីខ្ញុំមេចេញច្រៀងសិល្បៈនិងអាយ៉ៃមិនដែលឮទេអ្នកប្រថ្លៃខ្លួននៃមួយឯងមានមាត់ពីរ ខ្ញុំឆ្លើយឲ្យដឹងជំរាបតំណឹងដល់ BIG ខ្ញុំដឹងថាសត្វហ្នឹងឯមាត់ពីរមាត់មួយមានថ្មិញមាត់មួយអត់ថ្មិញណាណាស្រស់ស្រី អាមាត់អត់ថ្មិញសង្ស័យតែអានោះ អីគេទៅ អានេះថ្មិញ សត្វហ្នឹងឯងមានស្គមមានធាត់សត្វមាត់ខ្លះមានពុកមាត់មាត់ខ្លះទៀតអត់មានទេណាណាថ្លៃ អូ ហ្នឹងហើយបើថាចូលមានពុកមាត់ហើយនោះ ណាខ្លះញឹមទៅទឹងផែនដីសូមអូនស្រីឆ្លើយនឹងបងឯង ជួយអូនណាជួយអូនណាអេ អត់ទេ ជាម្ដងមកជួយអូនណាកៃឡូកៃឡូកៃឡូស្គាល់មាត់ច្បាស់មីងមិនសូវស្គាល់ទេអាមាត់អាបើអាមាត់មានថ្មិញមីងស្គាល់តែអាមាត់អត់ថ្មិញ មានថ្មិញហ្នឹងវាអត់សំខាន់ទេណាមីងតែអាមាត់អត់ថ្មិញ អាមាត់អត់ថ្មិញអានោះហើយ អីអាណា នោះ គិតទៅអាហ្នឹងហើយ ថានោះ ដឹងរកផ្លូវចេញអីមួយហើយ អញដឹងតែអញមិនហ៊ានថាណាហ៊ានថាបលិសនឹងក្រោយពេញថាទៅបើចិត្តសៀងថាដែរ ថាខ្ញុំសួរខ្ញុំមិនទាន់ថា អេឥឡូវបើគេរកឃើញតែឯងត្រូវឆ្លើយស្អីមាត់អីអត់ថ្មិញ សត្វអីហ៎ អា ចា អត់ប៉ុណ្ណឹងអត់ដឹងដែរ អត់ អាហ្នឹង វាដឹងតែវាធ្វើពើ សត្វជើងពីរមិញសួរយើងដោះកតុយពីមុខឥឡូវដល់ពេលក្រុមខាងយើងសួរវិញសត្វជើងពីរមានមាត់ពីរមាត់មួយមានថ្មិញមាត់មួយអត់ថ្មិញអត់ហ៊ានឆ្លើយហើយមើលអាសូរអាក្មេងចឹងវិញមិនហ៊ានឆ្លើយដែរ ក្លោកអៀនហ៊ាននិយាយ ហ្នឹងហើយ បី60ក៏នៅមានការអៀនខ្មាស់ច្រើនដែរបីអាណាក៏និយាយភ្លឹបភ្លឹប ណែខ្ញុំប្រាប់មីង ស្អីគេស្អីគេ សត្វជើងពីរមានមាត់ពីរមានមួយមាត់មានថ្មិញមាត់មួយទៀតអត់ថ្មិញគឺសត្វមិនដែលឃើញបាទសត្វហ្នឹងគេមិនដែលឃើញទេ អត់ទេអត់ទទួលយកអត់បាន បើខ្ញុំមិនដែលឃើញសត្វ ហើយខ្ញុំបើមិនដែលឃើញមកយកមកសួរគេទៅអី គ្នាអត់ដឹងបានគេសួរហ្នឹង បើមិនដែលឃើញកុំយកមកសួរគេ គេអ្នកសួរគេមិនមែនប្រាប់តែគេចេះណាគេអត់ដឹងបានគេសួរ អូអាអ្នកសួរអាអ្នកប្រាប់ឲ្យសួរហ្នឹងអត់ដឹងដែរ ចុះបើដឹងចាំបាច់សួរបើគ្នាល្ងងបានគ្នាសួរ ឯងឆ្លើយឡើងរីងទឹកទលេ4 ម៉ែចាញ់បោកគេណាចុះ ខំឆ្លើយឡើងចង់ងាប់ ខ្ញុំមិនដឹង ឯឈរសោយរហូតអត់មានជួយគ្នាសោះ បើពួកខ្ញុំពុកគិតថាសត្វហ្នឹងសត្វអីដែរ ចេះឆ្ងល់វាយើងនេះវាចៃដន្យមាត់ពីរមែនមាត់ហ៎ មាត់ម៉ែមួយទៀតនៅណាចុះ ហ៎វាសួរមាត់ឯងមួយទៀតនៅណា អីទៀត អរគុណហើយម៉ែអើយនិយាយលេងម៉ែណាកុំឲ្យបាន អរគុណច្រើន ចាអរគុណច្រើន សម្រាប់យក ហ្នឹងហើយ បាទ គាត់ថាសំខាន់ផុតធ្វើឲ្យបងប្អូនយើងដើម្បីមានការសើចសប្បាយចាមានអ្នកខ្លះជូតទឹកភ្នែកអ្នកខ្លះធ្វើអីចឹងទៅសើមានមាត់ដូចតែគ្នាទេមិនមែនអត់ទេចាខ្ញុំជឿជាក់ថាមានទាំងអស់គ្នា ប៉ុន្តែយ៉ាងណាខ្ញុំសុំទោសតែយ៉ាងណាបើសិនជាខុសត្រូវអីនេះយកអាមាត់ពីរនេះទៅយកទៅកែសម្រួលហ្នឹងខ្ញុំអត់ដឹងទេព្រោះអីគេអ្នកសួរខ្ញុំណា ដឹងអីផងខ្ញុំសួរខ្ញុំអត់ដឹងដែរហ្នឹង ចាចំណែកខ្ញុំគាត់ថាឆ្លើយដល់សារសំខាន់បំផុតធ្វើឲ្យបងប្អូនយើងមានការសើចសប្បាយរីករាយគឺជាមង្គលហើយគឺជាសិរីសួស្តីទាំងអស់គ្នាចារកស៊ីមានបានទាំងអស់គ្នាណាចាសំខាន់បំផុតញ៉ឹងខ្ញុំក៏សូមអរគុណចាដល់ទូរទស្សន៍ CTN ចាដែលហៅនាងខ្ញុំមកដើម្បីបង្កើតកម្មវិធីឲ្យសប្បាយសប្បាយជាពិសេសជួបជុំបងប្អូនកុំឲ្យបែកគ្នាយូរពេកខ្លាចភ្លេចមុខគ្នាចាហើយសំខាន់បំផុតបងអូនសុខានិងក្មួយចាជូនពរឲ្យមានសម្រស់កាន់តែល្អសុខភាពល្អ បាទ ប្រកបកិច្ចការអ្វីគឺថាឲ្យបានដូចសេចក្តីប្រាថ្នាទាំងអស់គ្នាហើយសំខាន់ផតទូទស្សន៍ CTN គឺមានការគ្រប់គ្រងកាន់តែច្រើនចាសូមអរគុណ អរគុណម៉ែបាទអញ្ចឹងដែរសូមម៉ែអាយុវែងដើម្បីបង្ហាត់បង្រៀនសិស្សអាយ៉ៃតទៅទៀតព្រោះភ័យណាស់ខ្លាចបាត់អាយ៉ៃ ចាវប្បធម៌ខ្មែរយើងគាត់ថាបាត់ក៏វាអត់ល្អដែរ បាទខ្ញុំក៏រៀនចេះស្ទាក់ស្ទើរដែរទេមិនចេះបារះប៉ះមួយម៉ែពាក្យខ្លះមិនគួរក៏បីសូមម៉ែកុំប្រកាន់នឹងកូនឡើយណាម៉ែណា ចាមិនអីទេយើងចាប់ក្រោយយើងជួបគ្នាទៀតណាម៉ែ អីទៅតែម្ដុំនឹងទៀតអី ប្រហែលជា60ឆ្នាំមកទៀតអីយើងមិនបានជួបទៀតចឹងចាំជាតិក្រោយយើងជួបទៀត យើងកុំតែខ្លាចអាបញ្ហាចឹងវាត្រូវតែមានទេគ្រាន់តែយូរឆាប់ទេណា ខ្ញុំសុំតែ60ឆ្នាំទៀតទៅមួយម៉ែចាំទៅម្នាលគ្នា ចាហ្នឹងហើយសុគីឯងនៅចុះ60ឆ្នាំមកខ្ញុំសុំតែ30ឆ្នាំទៀតទេខ្ញុំសុំទៅហើយខ្ញុំអត់នៅទៀតទេនៅដល់60ឆ្នាំមិនអាចយូរពេកទេចាហើយជូនពរជ័យសិរីសួស្តីទាំងអស់គ្នាចាអរគុណ បាទអរគុណ ចាសូមគោរពលាទាំងអស់គ្នា អរលោកស្រីនាងញ៉ានប្រិយមិត្តជាទីមេត្រីអ្នកមីយ៉យបានចេញពីកម្មវិធីយើងទៅហើយដោយម៉ោងពេលវេលាមិនអនុញ្ញាតប៉ុន្តែយើងស្ដាយណាស់មិនចង់បែកពីអ្នកមីយ៉យទេក៏ប៉ុន្តែវគ្គក្រោយបងប្អូននឹងបានជួបជាមួយនឹងក្រុមកំប្លែងដែលសម្ដែងនៅក្រុមកំប្លែង CTN ដែលដោយឡែកវគ្គនេះយើងខ្ញុំ3នាក់ BAG អូនកែវនីសានិងខ្ញុំបាទឌូសុគាសុំពេលទៅផាត់ការ៉ែមថែមម្សៅជួបវគ្គក្រោយជាបន្ត សារវត្តអើយអោសារវត្ត ចាសូមលំអរកាយគ្រប់នឹងជំរាបសួរបងប្អូនពុកម៉ែពូមីពូមីង មីក៏បាន ពូមីងចាទាំងអស់នៅក្នុងភូមិលើ ភូមិក្រមក៏ដោយភូមិណាក៏ដោយឲ្យតែបានមកអញ្ជើញទស្សនានៅទីនេះគោរពទាំងអស់ ចា បាទព្រោះយើងអត់ទាន់អស់អាឡ័យពីបងប្អូនទេបាទអញ្ចឹងហើយយើងជួបគ្នាជាបន្តទៀតហើយនៅក្នុងវគ្គនេះបងប្អូននឹងបានជួបអន្តរាកិត្តិយសតែមុននឹងជួបសូមអនុញ្ញាតអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភធំគឺស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ ក្នុងសប្តាហ៍នេះពិតជាប្លែកចម្លែកអារម្មណ៍ទៀតហើយចាគឺបានទទួលកិត្តិយសយ៉ាងធំធេងចាពីតារាជើងចាស់របស់យើងចាបើនាងខ្ញុំភាគច្រើននាងខ្ញុំហៅគាត់ម៉ែបាទចាគឺជួបជាមួយនឹងចាតារាចម្រៀងអាយ៉ៃជើងឯងចាគឺជួបជាមួយនឹងម៉ែយ៉យដូចតទៅចា ចាជំរាបសួរចាជំរាបសួរឲ្យកុំយំកុំខឹងនឹងខ្ញុំអស់ណាខ្ញុំយកដីខ្មែរនឹងដងកចៅខ្ញុំវិលកម្លាំងក្រៃលែងប្តីខ្ញុំនៅថ្មីមិនងាយលែងខ្ញុំរួចទេ ទៅណា អត់ទៅណាទេអត់ទៅណាទេ ទៅណាអូន ដឹងស្អីបង អូន ចា មុខអូនរលោងណាស់ ខ្ញុំឆ្លោះកញ្ចក់ប្រេះអស់4ហើយ មិនឆ្លោះប្រេះ កញ្ចក់ប្រេះអស់4ហើយ វាប្រេះខ្លួនវាឬក៏មិន ចាអត់ទេមុខខ្ញុំឲ្យតែឃើញកញ្ចក់គឺប្រេះហ្មង ចឹងនេះមុខគេដទៃអត់ប្រេះទេ ចា មិនបានអញ្ចឹង អាម៉េច មិនបានប្រេះ វាដឹងមិនខ្ញុំប្រតិកម្មមួយកញ្ចក់ អញ្ចឹងហ៎ កាលណាខ្ញុំមើលមុខខ្លួនឯងទៅជារត់ រត់អីទេអូនស្អាត គាត់ទៅចូលមកដល់ភ្លាមមកប្អូនគេផ្អើលកិល បាទផ្អើលរត់ចេញហ៎ មែនទេគេឃើញខ្ញុំហ៎ ឃើញ ហ្នឹងហើយឃើញពីក្រោយហ្នឹងណា បាទ ចា ក្មេងៗណាអូនទូចៗណោះខំទៅពួននៅគៀនឡានឯណា អូយខំពួនហ្នឹងណា ខំពួនឯណាឃើញទៀត ឃើញទៀត ហ្នឹងហើយ ហេតុតែសម្រស់ គេមើលពីក្រោយគេថាអូយូចន្ទា ស្អខ្ញុំងាកចំថាងាប់មីគីចយ ពេលណាឆ្លើយមិនហៅសុទ្ធនី ថាណែយើងជាក្មេងណាកុំហៅគេអញ្ចឹងហ៎ហ្នឹងហើយដឹងវាចាស់អត់ អីខ្ញុំហ៊ានថាទេណាអីខ្លាចស្អីគាត់ថាស្រាប់តែដើរមកជុំទៀតទៅដល់ជួបលោកអាចារ្យមិញល្ងឹតមិញជួបលោកអាចារ្យមួយអូលោកអាចារ្យហ្នឹងហើយមកអង្គុយហូបស្រានៅក្បែរកត្រប់ព្រៃហ្នឹងហើយស្លៀកពាក់អាចារ្យច្បាស់ចាអាចារ្យហ្នឹងស្អីអាចារ្យលេងរឿងអីទៅដឹងអីហ្នឹងហើយអីហើយមកទៅអេលោកអាចារ្យមិនមកអង្គុយហូបស្រាអញ្ចឹងបាទចាំមើលខ្ញុំទទួលគ្រូសគ្រាទេបាទហ្នឹងគាត់ថាខ្ញុំមិនទេថាម៉េចគាត់ថាណែកាយ៉យបើនាងឯងទទួលគ្រូសគ្រាចាយប់ហ្នឹងអញចាប់លោបហ្មង អញជាមួយខ្ញុំស៊ីបាយស៊ីអីហើយមិនរត់ណាអេទៅចាំយូរបានរត់អាគាត់ចាំលោបអត់រត់ទៀតគាត់ថាម៉ោង6ទៅខ្ញុំស៊ីបាយតាំងម៉ោង5ហ៎អូយបើកទ្វារប៉ុណ្ណានេះចាំមើលអាចារ្យចាប់លោបហ្នឹងអត់ឃើញទៅខ្ញុំឆ្ងល់ធ្លាប់ថាអាចារ្យគេនិយាយអីសាចាស់ចាគាត់ហើយមិនបានថាចាប់លោបអត់ឃើញទៅអញ្ចឹងមីបើកទ្វារហ្នឹងចាំឲ្យគាត់មកលោបហ៎ហ្នឹងហើយអូយអាចារ្យហ្នឹងមាត់អត់និយាយអត់ពិតប្រកបអញ្ចឹងហើយមិនឃើញខ្ញុំនឹងខ្លាចអីខ្ញុំមានខ្លាចណាឃើញអូនខ្លាចថាមិនមែនយាយយនឹងម៉ែខ្ញុំទេឆ្លើយនេះមិនត្រូវឆ្លើយនោះក៏មិនត្រូវចាំមិនមែនម៉ែឪថាខ្ញុំនេះដូចជ័យមាត់ទឹកតលេមិនមែនមិនយកម៉ែខ្ញុំទេខ្ញុំអត់ឆ្លើយធ្វើអីខ្ញុំម៉ែមិនក៏មិនជួយមករូបស្រីនាងរៀបរាប់មិនឲ្យបានសមឥឡូវឆ្លើយមកអីនាងកមុំតើសត្វអីនោះគឺសត្វអ្វីសត្វជើងពីរអីដងកតុយខ្ញុំសូមរៀបរាប់ឲ្យអស់សាច់ក្តីប្រាប់ទៅនៅប្រងថ្លៃតសត្វសុគានិងសត្វហាជីអីសត្វខ្ញុំមិនមែនពិតខ្ញុំបាទពិនិត្យឃើញថាជើងពីរសត្វសុគានិងសត្វហាជីកន្ទុយនឹងដោះនៅចំពីមុខអីនិយាយចឹងអីបែបមិនត្រូវម៉ាំងឥឡូវមកដៃផ្កាប់មុខកន្ទុយនឹងដងអីចំពីមុខប្រពន្ធពីធ្នាប់មកចំអាមតឹងនិយាយកាលនោះសុគាដេកលក់កយ៉យចូលទៅវាស់ឲ្យឯងមិនដឹងខ្ញុំហើយកន្ទុយមកចំអាមតឹងអីខ្មៅអាលងហើយខ្មៅអាលីងនោះអើកន្ទុយអើយកន្ទុយខ្មៅស្តៀងនេះនឹងផ្លែព្រីងខ្មៅអាលងឯខ្មៅអាលីងមានអង្គរៈពីរទៀតដែលប្រថ្លៃអូជាថាទៅឃើញអស់ហើយអាណាមីងឲ្យមិនថតកាមេរ៉ាបង្ហោះ Facebook ឲ្យក្មេងៗមើលផងណាឲ្យបានដឹង BIG ប៉ុណ្ណាណៃមិនដូចពាក្យណាអើយគេថាខ្ញុំមើលខ្លួនឯងខ្ញុំមិនដឹងបបែងណាព្រោះបានក្បាលពោះហើយមើលមិនឃើញអីកុំនិយាយអីណាអាណីអាស្រីនាងថាកតុយខ្សែក៏វត្តអូអាហ្នឹងទេអាហ្នឹងអីទេបើខ្ញុំវាស់ទៅមកចង្អាមឮសូថាម៉ាត់ឃើញមិនមាននឹកថាកតុយខ្សែក៏វត្តស្មានមិនយយពិនិត្យអស់ហើយចាញ់នៅឥឡូវខ្ញុំសួរមីងយវិញសួរអីសូមមីងយបំពេញហើយជួយឆ្លើយ Yes ថាសត្វជើងពីរមានមាត់ពីរណាត្រានត្រើយអូនឲ្យឆ្លើយមកពន្លកចង់ដឹងណូមាត់ពីរស្អីទៅមាត់មួយបដោយផែនដីមាត់មួយទៀតទៅតឹងផែនដីសូមកុំខឹងឥឡូវខ្ញុំបាទដីចង់ឲ្យដឹងតើសត្វហ្នឹងគឺសត្វអីខ្ញុំមិនចេញច្រៀងសិល្បៈនិងអាយ៉ៃមិនដែលឮទេអ្នកប្រថ្លៃខ្លួននៃមួយឯមានមាត់ពីរខ្ញុំឆ្លើយឲ្យដឹងជំរាបតំណឹងដល់ BIG ខ្ញុំដឹងថាសត្វដឹងឯមាត់ពីរមាត់មួយមានថ្មិញមាត់មួយអត់ថ្មិញណាណាស្រស់ស្រីអាមាត់អត់ថ្មិញសង្ស័យតែអានោះអីគេដឹងអានេះថ្មិញសត្វហ្នឹងឯងមានស្គមមានធាត់សត្វមាត់ខ្លះមានពុកមាត់ខ្លះទៀតអត់មានទេណាណាថ្លៃអូហ្នឹងហើយបើថាជ្រុលមានពុកមាត់ហើយនោះណាខ្លះញឹមទៅតឹងផែនដីសូមអូនស្រីឆ្លើយនឹងបងជួយអូនណាជួយអូនទេអត់ទេជាម្ដងមកជួយអូនណាកៃឡូស្គាល់មាត់ច្បាស់មីងមិនសូវស្គាល់ទេអាមាត់អាមាត់មានថ្មិញមីងស្គាល់តែអាមាត់អត់ថ្មិញមានថ្មិញហ្នឹងវាអត់សំខាន់ទេណាមីងតែអាមាត់អត់ថ្មិញអាមាត់អត់ថ្មិញអានោះហើយអាណានោះគិតទៅអាហ្នឹងថានោះដឹងហៅផ្លូវចេញអីមួយអញដឹងតែអញមិនហ៊ានថា ណាហ៊ានថាប៉ូលីសនឹងក្រោយពេញថាទៅចិត្តសៀងថារ ថាខ្ញុំសួរខ្ញុំមិនតន់ថា អេឥឡូវបើគេរកឃើញតែឯងត្រូវឆ្លើយស្អីមាត់អីអត់ថ្មិញ សត្វអីហ៎ អា ចា អត់ប៉ុណ្ណឹងអត់ដឹងដែរ អត់ ហ្នឹង វាដឹងតែវាធ្វើពើ សត្វជើងពីរមិញសួរយើងដោះកន្ទុយពីមុខឥឡូវដល់ពេលក្រុមខាងយើងសួរវិញសត្វជើងពីរមានមាត់ពីរមាត់មួយមានថ្មិញមាត់មួយអត់ថ្មិញអត់ហ៊ានឆ្លើយហើយមើលអាសូរអាក្មេងចឹងវិញមិនហ៊ានឆ្លើយដែរ ក្លោកអៀនហ៊ាននិយាយ ហ្នឹងហើយ បី60ក៏នៅមានការអៀនខ្មាស់ច្រើនដែរបីអាណាក៏និយាយភ្លឹបភ្លឹបហ៎ ណែខ្ញុំប្រាប់មីង ស្អីគេស្អីគេ សត្វជើងពីរមានមាត់ពីរ បងឃើញអូនទៅលងសម្រស់អូនតែម្ដង មុខអូនឡើងរលោងដូចគេអ៊ុតរួញណាដូចគេអ៊ុតត្រង់ឡំ បងអីមិនចឹង អីគេនិយាយស្អីអត់រួញអត់ត្រង់ មានអ៊ុតរួញអ៊ុតត្រង់ សុគាគេនិយាយអីនិយាយកុំរបៀបកង់កេល ហេ គេទៅអ្នកអាយ៉ៃចេញមករបៀបអ្នកអាយ៉ៃហ្មង បាទ និយាយស្អីរបៀបកង់កេលលិចលើស្មាក្រមណែកុំថាឡាយអូនស្អាតប៉ុណ្ណេះអូយពីកំមុំខ្ញុំស្អាតលើសនឹងទៀតណោះ មែនតាគេល្បី ចាអាយុ84ហើយបានមានប្តី បាទអាយុ84មានប្តី ពូជខ្ញុំអញ្ចឹង84បានយកប្តី មិនអញ្ចឹង ចាការហើយកក់មែនហ្មង អូយ អើចុះបើ84នេះនៅដល់កាលទៀត ហើយចុះកំពឹងយកទៅអីបើដល់ប៉ុណ្ណឹងឯណោះ តែបើពូជគេវាធ្ងន់ ងន់ ពូជធ្ងន់84បានមានប្តី អូ បើមកចឹងណាយកទៅរត់ទៅអស់ជំរឿអត់គេយក លឺសូថាមីងសាក្រោយហ្នឹងប្តីក្មេងមិនទៀតណា ចា លឺសូថាមានប្តីក្រោយក្មេង ប្តីក្មេងឯងប្តី26 លឺសូគេហែកគេថាប្តីក្រោយហ្នឹងប្អូនធរ ពីណាគេណែនិយាយ អេលឺសូគេនិយាយដែរ សុខៀនអ្នកគេណែនិយាយ គេនិយាយ ខ្ញុំកំពុងអារម្មណ៍មកខ្លាំងហ៎ពួកភ្លេងនិយាយហ៎មែន អ្នកភ្លេងហ្នឹង ហែកគេមីងអត់ទាន់មកអើយមីងយយហ្នឹងមនុស្សគេរាប់អានប្អូនធរប្អូនធរលេងហត់ទឹកសម្លឹងកាកលេងយូរយូរលេងយកប្អូនធរធ្វើប្តី អាចុះបើគេស្រឡាញ់ឯងនៅកាលទៀត ហើយថាប្តីអាយុមិនសូវច្រើនលោក មែនបង 30ជាង ណែមិញមកយយថា26តែ 26តាំងនេះបាត់នេះគេតែងយូរហើយ 26ហ្នឹងកូនប្តីអាយុ40ជាងក្មេងស្អីប្អូនយាយយតែមួយឆ្នាំហ្នឹងណាខ្ញុំស្អប់ពីណាហើយយាយខ្ញុំអត់ចូលចិត្តទេមែនតា ហៅមិនចង់ អូន អូនយយ ទួយសយុក ហើយលឺសូលោកសុគាសបោដីហ៎ បាទ ដីសបោច្រើនហ៎ ច្រើន អូយនៅ ដីវែងណាដីវែង ដីវែងហ៎ប្រហែលហិកតា មកចង្អាម ហើយដាំអីគេ អត់ដាំអីផងដាំថ្នោតមកដើមមកលោតដាច់ចុងបាត់ភ្ជុះថ្ងៃមុន អូចុះខេញដាំដលងអី លងដាំដែរវាអត់មើមចុះទៅក្រោមវាមើមឡើងលើ ដលងសុគាកោះមកសឹកខ្មោចស៊ីចុងទាំងអស់ អីចាំណាស៊ីតែមួយចំណុចទេខុសពីនឹងស្អាតចែហ่ะ មែនអី មែនណាមីងអូនប៉ុន្តែដូចថា ជំរុញហៅដូចទ្រង់បខំចិត្តបែ លឺសូថា ហៅអូនដូចទ្រង់បខំចិត្ត មែនលឺសូថាអូននៅមានដីខ្លះហ៎ ចា អូននៅសល់ដីខ្លះដែរ ចាដី1ហិកតាដាំលពៅបានមួយ អូយខ្ញុំថា ចាលើកឡើងអាលួយគូតអី មិនចឹង ចា មិនអាលួយគូត អាលួយគូតធ្លាក់ក្របរេល មិនចឹង មិនដឹងអាម៉េច ក្តៅពេកទេអី បែបក្តៅឯងក៏មិនដឹងហើយលោកបងឃើញមានដីដែរអី ខ្ញុំមានដែរតែដាំតែចេកបងមាន់ទេ អត់ទេឬដាំបេកក់បានច្រើនតា ឥឡូវនេះ មានណាបេកក់បានតែ2មើមហ្នឹង អូអា2មើមទូចមួយជាងធំមួយជាងហ្នឹងហ៎ ហ្នឹងហើយ វាមិនស្មើគ្នាវាដាំខុសថ្ងៃខុសខែខុសថ្ងៃគ្នាហើយមើមថៃថៅមួយមើម ថៃថៅមួយមើមទុកធ្វើស្អីហើយនោះឆសើមានបាននិយាយអីសោះ នេះស្អីនេះមានដាំស្អីគេកើតដីនេះ ដីថៃបានដាំអត់កើត ដាំថ្នាំមកដើមតកៅស៊ីអស់ហាន់នៅបានមកចឹបប៉ុណ្ណេះ ឆ្នាំអីគេមិនបងឯងដឹង ឆ្នាំជក់យើងហ្នឹងបរិយកតាបទៀត តែដាំចឹងចឹងទេ កតាបហ្នឹងបែបអន់គុណភាពខ្ញុំហិតមើលហាងហៅមូជក់ដែរលឺសូដីមកអូនមកកន្លែងទៀត យើងធ្វើភ្លើហ្នឹង ចាណែបង ដាំដូង ហើយម៉េចដូងហ្នឹងដូងអី ផ្លែតាពី ហើយម៉េច ឆ្លោះហ៎ ឆ្លោះយកមកដូងខ្ញុំវិញ អូយស្វិតអស់លីងដូងនេះនៅចាំងធ្វើខ្នើយទេ គេមានពូជធ្វើខ្នើយគេមានពូជដូងប្រេង មានប្រេងឯណាជ្រួញ នោះ និយាយអត់មានការប៉ិតអាងតែគេធ្វើភ្លើ កាន់តែជន់គេឡើងជន់គេឡើង អីអាហ្នឹងទៅជន់បានដឹងថាដងវាស្វិតស្វិត ស្អីចង់និយាយស្អីជន់ដងស្វិតស្វិតហ្នឹង អីយើងឡើងជន់ធៀងវាបេះណាទៅបេះមិនមិនជន់អត់ជន់ដើមមកវល់ហ្នឹង ឲ្យតែគេឲ្យជន់ជន់គ្រប់កន្លែងហ្មង អីជន់រើសមុខ ខ្ញុំនឹងមន់ហី មន់នេះមុខដូចសេះហ៎ បាទស្អីគេនិយាយថាម៉េចមិញ និយាយមន់ផ្ទះខ្ញុំនោះទេ មន់នេះណា មន់ស្រុកខ្ញុំហ៎ សុគាមួយដៃចេញភ្លើងមួយជើងទៅចេញតកៅទឹកឥឡូវ អីចាំតាតកៅទឹកខ្ញុំតាវាត្រូវចេញវាចេញហើយ អាងឃើញអូនចាស់ចង់មើលងាយអូន អីបើអូនទុកឲ្យងាយគេមើល អាងឲ្យគេស្លូតស្លូតហើយខើជើខោប៉ុណ្ណេះហើយនោះ អរគុណមីងអរគុណមីង លេងលេង លេងលេងមីងណា ចាល្អណាស់ហោភ្លេងសុំលេងបថោងហែសាកសពទាំង3ទៅវត្ត អត់ទេម៉ែមានណាខ្ញុំអត់មានតាក់ពាក់ព័ន្ធទេ អត់មានពាក់ព័ន្ធណាអី ចាអត់ទេ អូនិយាយលេងទេ អូនិយាយលេងទេ បើចឹងអ្នកភ្លេងសុំលេងបត់ខ្លងខែអានេះបងកងក្អែកច្រឡំខ្លងខែ បងកងក្អែក បងក្អែកឲ្យម៉ែយកច្រៀងបន្តិចមើលណា អីក៏កំសត់ម៉េះ អីកំសត់តិចសិនចាំយើងសបាយបទហ្នឹងជាបទបរមបុរាណបាទ បងមើលសត្វពីហណៈហើពេញមេឃសត្វពីហណៈហើពេញមេឃអណាបងកងបងកងកងក្អែកយ៉ាអេ ពេកមីងចង់ឲ្យច្រៀងតមកតវាតង់ធូពេក ឥឡូវចេះហើយចាំវគ្គក្រោយចាំត ហ្នឹងហើយ ហ្នឹងហើយឲ្យតរេប្រេតសិនណា អូចាំវគ្គក្រោយចាំតហ៎អូនៅមានវគ្គក្រោយមួយទៀត មានវគ្គមួយទៀត បាទអញ្ចឹងនៅពេលនេះពីកម្មវិធីរបស់យើងសូមពេលអញ្ញាតសម្រាប់មួយផ្លែសិន ចា មកកាន់ភាពសប្បាយរីករាយចាតាមរយៈកម្មវិធីសំណោចតាមភូមិរបស់ស្ថានីយ៍ទូរទស្សន៍ CTN ចានៅក្នុងវគ្គនេះអស់លោកលោកស្រីនាងកញ្ញានឹងបានទទួលនៅសំណោចសាយការក្អាយជាបន្តទៀតចារវាងអ្នកមីងយ៉យជាមួយនឹងបងសុគាជាមួយនឹងបង BIG ក៏ដូចជានាងខ្ញុំផងដែរចា បាទអ្នកមីងយ៉យមកកាន់វេទិកាបាទ ចាសូមចា មកទៀតហើយ មកទៀត ចានេះដូចធូ បាទ ហ្នឹងហើយហើយមិនហើយខ្ញុំមកធ្វើអី ណែចង់មកច្រៀងអាយ៉ៃទៀត ជាអាយ៉ៃទៀត បាទ មានខ្លាច មុនយើងផ្ដួលដោយសម្ដីវគ្គនេះខ្ញុំ3នាក់ផ្ដួលមីងម្នាក់ឯង តោះភ្លេងចេញ2ម៉ែត្រជួយរាល់ម៉ែពេញចិត្តណាំងត្បិតអីរូបខ្ញុំក៏កាន់តែចាំងចង់ឆ្លៀតអាកាសហៅគូសំដីឯណាទៅលោកីសុកគា ដែលមាននៃរូបស្រស់ព្រឹមព្រៃឥឡូវបានជួបនឹងរូបមើលស្រីសម្ដីប្របងទៅយ៉ាងណា អីស្មានតែហៅ BIG ឬក៏ហៅខាងនីសាខ្ញុំស្មានតែហៅ BIG ឬក៏អូនហៅកែវនីសាតាមពិតអូនស្ម័គ្រស្នេហាសងវិចាតសម្ដីជាមួយរូបបងដួងសុគីឥឡូវក៏នឹងកាន់តែចាស់វ័យមកជួបអូននៃសខ្ចីតើអូនស្រីមានការអីដែរ បើសិនជាយើងឯងចង់ជួបគ្នាយើងទៅរកអីពាក្យកិច្ចកែសុំសួរទៅអ្នកប្រុសស្នេហ៍ដើម្បីឲ្យបងឯងប្រាប់រូបស្រី បាទ សួរតសត្វជើងពីរឯងដងកតុយតើសត្វនោះគេហៅសត្វអី បាទជំរាបទៅស្រស់ស្រីថាបាក់សីឬក៏បាក់សា សត្វអីក៏បានដែរឲ្យតែប្របងអ្នកមានវាចា ខ្ញុំបាទទៅជំរាបឲ្យដឹងសាច់ការគឺថាសត្វកុកត្រូវឬទេស្រី ខុសទៀតហើយនាងកំឡោះជើញរៀបរាប់ឲ្យអស់សាច់ក្តី បើកុកក៏មិនត្រូវអីទេណាថ្លៃបងលៃឆ្លើយថាសត្វមន់ ខុសទៀតហើយខុសទៀតហើយអញ្ជើញអ្នកឆ្លើយឲ្យជាបន្ទាន់ ឲ្យបើមិនមែននៃជាសត្វមន់ខ្ញុំឆ្លើយរស់រាន់នៃថាសត្វទា មិនត្រូវទេមិនត្រូវទេអញ្ជើញលោកបងជួយពណ៌នា បើចម្លើយប៉ុណ្ណឹងហើយនៅវេទនាបើមិនមែនសត្វទាខ្ញុំថាសត្វទុង មិនត្រូវទេមិនត្រូវគេសុកគានេះចំមីជាល្ងង បើសិននៃណែមិនមែនសត្វទុងខ្ញុំបាទសូមឆ្លើយថាសត្វក្រសា ខុសហើយខុសហើយអ្នកឯងមានមាត់ចេះតែថា បើសិនជាមិនមែននៃសត្វក្រសាខ្ញុំបាទឆ្លើយថាសម្បកតពាំង សម្បកតពាំងអាហ្នឹងសត្វ សត្វសម្បកតពាំង បកពាំង ហេសម្បកតពាំង មានតា អូដល់តែបងនិយាយអីចឹងទៅរូបស្រីឯនេះងទ្រង់មីងមៀង អាយកខ្ញុំបាទទៅឆ្លើយថាសម្បកតពាំងអាស្រីក៏ថាจะមិនត្រូវអីដែរឥឡូវកិច្ចនេះខ្ញុំរៀបរាប់ខ្ញុំឆ្លើយឲ្យបង្គាប់ចិត្តអ្នកម៉ែ ចេញអ្នកឆ្លើយអ្នកជួយកិច្ចកែតើបងអ្នកឆ្លើយថាសត្វអី ចំណែករូបខ្ញុំថាគឺសត្វនងគឺសត្វមិនទុងហើយមិនមែនសត្វកសាមិនសត្វមន់សត្វអីណាគឺជាសត្វស្វានិងអូន ស្វាជើង4ស្វាជើង4ស្វាជើង4 អើ BIG អីបែបមិនចេះគេចម្លើយគាត់នឹងអីបែបមិនផេះអូនឯងចាំស្ដាប់បីបងស្ដីបិទទៅជាអីសត្វបាក់សីអូនឲ្យបងឆ្លើយថាសត្វកចាតណែ កចាតហ៎ចាំមិនត្រូវទេមិនត្រូវទេអ្នកឆ្លើយរៀបរាប់ឲ្យវាបានស្អាត បើមិនមែននៃសត្វកចាតមិនយយមិនមែនម៉ែខ្ញុំទេ អន់តាំងពីលើរហូតដល់ក្រោមវះមាត់វែងដូចមាត់ទលេ អើអានេះមាត់ស្ទាយផិនគេមិនមែនមាត់ទលេដូចមាត់មីងអី មនុស្សធៀមខ្លះចង្ការគ្រប់ក្បាលដូចឆ្នាំងអត់គូតដូចឆ្នាំងដី មើលមុខមីងជ្រួញដូចភ្លីឬអាស័យតាស្រីអូនបានចាំអាដុំត្រង់ណា ម៉ងប្រឹងឯងត្រង់ដអួតគុនមើលទៅមុខដូចជាសត្វស្វា អើអ្នកណាច្រៀងជាមួយអ្នកណាបើសិនខ្ញុំស្វាមីងក៏ស្វា ដែរនិយាយទៅថាទៅ មីងក៏ចឹងដែរ ស្វាដែរបង មីងក៏ស្វាដែរមីងឲ្យខ្ញុំថា មនុស្សប្របងឯងគ្មានបញ្ញាទាំងពីរទាំងបីមិននៃពូកែ ខ្ញុំបាទជំរាបឲ្យច្បាស់ដល់អ្នកម៉ែថាខ្ញុំបាទជាស្វាមែនតែស្វាយឈ្មោលស្វាកូនម៉ែគឺស្វាញីអាស៊ានម៉ោង2ស្វាមានអានូលវាអានូលបេះអោបានណាចាប់ក៏ទុយជាប់ចាំមើលវាដុតរលវាយកអានូលរុកដករុកដក អូយណែស្អីគេណា វាបេះផ្លែឈើ និយាយមួយម៉ាត់នេះមិនបានការប្រយ័ត្នប្របងលែងឲ្យជីល្មម ដល់ពេលលៃស្វាវារុកដករុកដកបានមកកត្រកសិតតែផ្លែស្វាយវាបេះផ្លែ អូបេះផ្លែស្វាយ បេះផ្លែ កុំឆ្លើយរំលងឯអ្នកសុកគាខ្ញុំសួរតែសត្វជើងពីរដល់ក៏ទុយតើអ្នកសត្វអី ខ្ញុំឆ្លើយទៅហើយ មិននៃឆ្លើយជំរាបខ្ញុំរាប់ឲ្យអស់សាច់ក្តី ខ្ញុំបាទជំរាបឲ្យដឹងអីនៃ